សមាជិកគណៈបកផ្សេងផ្សេងនៅស្រុកស៊ិនត្រងខេត្តកំពង់ចាមចំនួន538នាក់បានស្ម័គ្រចិត្តចូលរួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាសមាជិកគណៈបកនយោបាយផ្សេងផ្សេងនៅស្រុកស៊ិនត្រងខេត្តកំពង់ចាមចំនួន538នាក់បានស្ម័គ្រចិត្តចូលរួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានៅព្រឹកថ្ងៃទី5ខែកុម្ភៈឆ្នាំ2023នេះពិធីទទួលសមាជិកថ្មីនេះធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតលីសមេតហើយលោកគ្រូមាទីប្រឹក្សាផ្ទាល់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាអ្នកញាមបណ្ឌិតយូសមេតប្រធានក្រុមការងារពិសេសសម្ដេចតេជោហ៊ុនសែនឯកឧត្តមឌួងតារាជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែនឯកឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងសមាជិកសមាជិកាគណៈបកប្រជាជនផងដែរលោកគ្រូមាបានថ្លែងឲ្យដឹងថាការរៀបចំពិធីជួបសម្ដែងសម្ណាលជាមួយកូនក្មួយមកពីគណៈបកភ្លឹងទៀននិងគណៈបកផ្សេងផ្សេងទៀតគឺដែលស្ម័គ្រចិត្តមកចូលរួមរស់ជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាដោយសារតែពួកគាត់អស់ជំនឿទៅលើការដឹកនាំរបស់មេបករបស់ខ្លួនដែលមិនគិតពីផលប្រយោជន៍ជាតិនិងប្រជាជននោះទេលោកគ្រូមាលីសមេតបានលើកឡើងទៀតថាទេវតាដែលសង្គ្រោះពលរដ្ឋពិតប្រាកដគឺសម្ដេចតេជោហ៊ុនសែននេះហើយដូច្នេះសូមបងប្អូនកូនក្មួយដែលចូលរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាត្រូវតែស្មោះត្រង់ជាមួយបកដើម្បីឲ្យសម្ដេចតេជោហ៊ុនសែនបានបន្តដឹកនាំអភិវឌ្ឍជាតិនិងប្រជាជនទៅមុខបន្តទៀតលោកគ្រូមាបានផ្ដាំផ្ញើថាសូមកូនក្មួយនិងបងប្អូនដែលបានរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាគឺត្រូវតែស្មោះត្រង់នឹងគណៈបកប្រជាជនកម្ពុជាបម្រើគោលនយោបាយរបស់គណៈបកយើងហើយបករបស់យើងនឹងការពារពួកយើងទាំងអស់គ្នាព្រោះថាចាប់ពីពេលនេះតទៅយើងក្លាយជាគ្រួសារតែមួយរស់ក្រោមដំបូលនៃសន្តិភាពនិងការអភិវឌ្ឍក្រោមការដឹកនាំដ៏ឈ្លាសវៃនិងប៉ិនប្រសប់របស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាលើពីនេះលោកគ្រូមាលីសមេតបានបញ្ជាក់ទៀតថាសប្តាហ៍ថ្ងៃនេះក្នុងនាមសម្ដេចជួនសែនប្រធានគណៈបកប្រជាជនកម្ពុជាសូមស្វាគមន៍ដល់បកនយោបាយគ្រប់និន្នាការទាំងអស់ដែលមានបំណងចង់រួមរស់ជាភាពនយោបាយពិតប្រាកដជាមួយគណៈបកប្រជាជនកម្ពុជាគឺយើងមិនរើសអើងនោះទេកន្លងទៅថ្មីៗនេះមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀននិងសមាជិកបកផ្សេងផ្សេងជាច្រើនរយពាន់នាក់បានចូលរួមរស់ជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាដោយពួកគេលើកឡើងថាសប្តាហ៍នេះនយោបាយនិងការដឹកនាំរបស់គណៈបកភ្លើងទៀនគឺគ្មានគោលនយោបាយច្បាស់លាស់បកពួកនិយមនិងញុះញង់ឲ្យពលរដ្ឋបែងចែកវណ្ណៈដោយពួកខ្មែរក្រហមដែលដើរតាមគោលនយោបាយអតីតមេដឹកនាំចាស់សង្គ្រោះជាតិគឺទណ្ឌិតសំរងស៊ីដែលត្រូវបានគេប្រសិទ្ធនាមថាជាជនក្បត់ជាតិ3ជំនាន់នោះផងដែរ។